យោងតាមរយៈเพจផ្លូវការរបស់ក្រសួងការពារជាតិកម្ពុជាធ្វើការបដិសេធនៅព័ត៌មានមិនពិតរបស់ថៃមួយដែលមានខ្លឹមសារដូចខាងក្រោមនេះការផ្សព្វផ្សាយរបស់សារព័ត៌មាន Amarin News ដែលបានចោទប្រកាន់ថាកម្ពុជាប្រើប្រាស់ទាហានស៊ីឈ្នួលបរទេសមកជួយបង្ហោះ drone អត្តឃាតក្នុងជម្លោះព្រំដែនកម្ពុជាថៃក្រសួងការពារជាតិកម្ពុជាសូមទាត់ចោលនៅខ្លឹមសារដែលបានចុះផ្សាយក្នុងសារព័ត៌មានថៃខាងលើនេះនិងសូមអះអាងថាជាព័ត៌មានភូតកុហកនិងជាព័ត៌មានប្រឌិតคล้ายៗនិងលាបពណ៌មកលើកម្ពុជាតែប៉ុណ្ណោះកម្ពុជាទាមទារឲ្យភាគីថៃបញ្ឈប់រាល់ការផ្សព្វផ្សាយព័ត៌មានមិនពិតដោយចេតនាក្នុងគោលដៅបង្វែរការចាប់អារម្មណ៍អំពីការរំលោភបំពានច្បាប់អន្តរជាតិរបស់ខ្លួនដោយលាបពណ៌កម្ពុជាដើម្បីយកលេសប្រើប្រាស់អាវុធកាន់តែសាហាវមកលើកម្ពុជា The Ministry of National Defense of Cambodia would like to reject the content published by the Amarin News Facebook page, which accused Cambodia of using foreign mercenaries to help launch suicide drones in the Cambodian-Thai border conflict. The ministry asserts that this information is false, fabricated, and intended only to malign Cambodia. Cambodia demands that the Thai side immediately cease all deliberate dissemination of false information, aimed at diverting attention from its violations of international law. This disinformation campaign is intended to paint Cambodia in a negative light, thereby justifying the use of more brutal weapons against Cambodia.